بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوم جو دال حديث تي بيروي سامسب موي برتغني مون يوم دال حديث تي بيروي سامسب جو تغني يوم طاب تتيت تكون حديث تي بيروي سامسب موي. عن أبي قتادة الحارث بن ربعي رضي الله عنه قال: قال رسول الله صلى الله عليه وسلم: إني لأقوم إلى الصلاة وأريد أن أتطول فيها، فأسمع بكاء الصبي فأتجوز في صلاتي كراهية أن أشق على أمي. رواه البخاري. شنو يوم بنا كان حديث نيه دا النبي صلى الله عليه وسلم بان بن جاب راب جين دا يبي كلا لوك بان سباح يان رين كلي كلي منتج دا سا تامين حيد بول مو جمنون نكرم حديث أبي قتادة الحارث بن ربعي رضي الله عنه بان جيتها قال رسول الله صلى الله عليه وسلم رسول الله صلى الله عليه وسلم من برسحتها إني لأقوم إلى صلاة جكابتنا بيلكلا ខ្ញុំ ចូល សាឡាត វ៉ អូរីឌូ អាន អតតវល ហ្វីហា ហើយ ខ្ញុំ ចង់ សូត្រ វេង នាប៊ី ក៏ ប្រាប់ ថា ពេល ខ្លះ គាត់ ចង់ សម្បះ យ៉ាង សូត្រ រឿង វេង បន្តិច ព្រោះ យើង ដឹង ហើយ ថា សុន្នះ នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម ជួន ពេល ខ្លះ ក៏ សម្បះ យ៉ាង រឿង យូរ ណា សូត្រ វេង ហើយ ពេល ខ្លះ ទៀត ក៏ សម្បះ យ៉ាង រឿង ធម្មតា សូត្រ រឿង មលមមទេ អញ្ចឹង នៅ ក្នុង ហាឌីស នេះ បង្ហាញ ថា រ៉ាស៊ូលុល្លោះ ក៏ ចង់ សម្បះ យ៉ាង សូត្រ វេង សូត្រ យូរ ប៉ុន្តែ ក៏ សម្បះ យ៉ាង មក ខ្លី វិញ មក សូត្រ រៀង លឿន បន្តិច វិញ ដោយ សារ មាន ហេតុ ផល នោះ គឺ ហ្វាអស្មា បុកា អស្បី ដែល ខ្ញុំ បាន ឮ ក្មេង យំ នាប៊ី កំពុង តែ សម្បះ យ៉ាង ស្រាប់ តែ ឮ ខាង ក្រោយ នោះ មាន ក្មេង យំ ម្នាក់ អញ្ចឹង ក៏ ហ្វាអតយូវ៉ាហ្សា ហ្វី សាឡាទី ខ្ញុំ ក៏ សម្បះ យ៉ាង រៀង លឿន បន្តិច មែន ថា នាប៊ី សាឡាឡោះ សាំ ក៏ សម្បះ យ៉ាង មិន យូរ ទេ ពួក ខណៈ ពេល ដែល គាត់ ចង់ សម្បះ យ៉ាង យូរ គាត់ ចង់ សូត្រ យូរ តែ នៅ ពេល ណា ដែល គាត់ ឮ ក្មេង យំ អញ្ចឹង គាត់ ក៏ សម្បះ យ៉ាង រៀង លឿន បន្តិច ការ៉ាហ៊ីយ៉ាតាន អាន អាស៊ូកា អាឡា អ៊ុមមី ដែល ខ្ញុំ មិន ចង់ បង្ក ការ លំបាក ដល់ ម្ដាយ របស់ គេ នោះ ទេ នេះ ជា ហេតុ ផល ដែល នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម សម្បះ យ៉ាង រៀង លឿន បន្តិច ខណៈ ដែល គាត់ ចង់ សូត្រ យូរ អញ្ចឹង នៅ ក្នុង សម័យ នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម ក៏ មាន ស្ត្រី ភេទ ក៏ ទៅ សម្បះ យ៉ាង បរិ ជម្អា ជាមួយ នឹង នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម ដែរ នៅ ក្នុង មស្ជីដ ហើយ ពេល ដែល គាត់ ទៅ នោះ គឺ គាត់ យក កូន របស់ គាត់ ទៅ ផង ដែរ ព្រោះ តាម ពិត ទៅ ស្ត្រី ភេទ គាត់ សម្បះ យ៉ាង នៅ ក្នុង ផ្ទះ របស់ គាត់ គឺ ល្អ ល្អ មែន ទេ វ៉សាឡាទុហ៊ុន ខៃរុន លហ៊ុន នៅ ក្នុង ហាឌីស នាប៊ី សល្លល្លោះ បញ្ជាក់ ប្រាប់ តែ មាន ស្ត្រី មួយ ចំនួន គាត់ ទៅ សម្បះ យ៉ាង នៅ ក្នុង មស្ជីដ ជាមួយ នឹង នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី ផង ដែរ ដែល ពេល គាត់ ទៅ គាត់ យក កូន គាត់ ទៅ ជាមួយ អញ្ចឹង កូន គាត់ ពេល ណា ដែល មាន បញ្ហា អី មួយ កូន គាត់ យំ ដល់ ពេល យំ ឮ ដល់ នាប៊ី សល្លល្លោះ នាប៊ី ក៏ សូត្រ រៀង យឺត រៀង លឿន បន្តិច ដើម្បី កុំ ឲ្យ ម្ដាយ នឹង ពិបាក នៅ ពេល ណា ដែល ម្ដាយ ឮ សូរ កូន យំ ណា អញ្ចឹង ម្ដាយ អត់ មាន ខុសុអ ទៅ ចំពោះ អល់ឡោះ សុបហានាហ៊ូ វ៉តាឡា ទេ ដែល ក្នុង សម្បះ យ៉ាង ហើយ ម្ដាយ ក៏ ពិបាក ចិត្ត ដែរ ដោយ សារ កូន របស់ គាត់ ជុំ អញ្ចឹង នាប៊ី មិន ចង់ ឲ្យ អ្នក សម្បះ យ៉ាង ខាង ក្រៅ របស់ គាត់ ណា មាន ការ ពិបាក នោះ ទេ នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម គាត់ ទៅ សម្បះ យ៉ាង ជួន ពេល ខ្លះ គាត់ សម្បះ យ៉ាង ពូ ចៅ របស់ គាត់ ទៀត ណា ដែល យើង ដឹង នៅ ក្នុង ហាឌីស នាប៊ី សល្លល្លោហ៊ូ វ៉សាឡាម ចេះ ប្រាប់ នៅ ក្នុង ហាឌីស អាប៊ី កតាដា រ៉ាឌីយ៉ាឡោហ៊ូ អាន កាល កាន រ៉ាស៊ូលុល្លោះ សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម យុសល្លី វ៉ហ៊ូវ៉ ហាមីលុន អុមាមាតា បិនតា ዘይነብ បិនតា រ៉ាស៊ូលុល្លោះ សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម فإذا قام حملها وإذا سجد وضعها នៅ ក្នុង ហាឌីស رواه مسلم بخاري ومسلم وفي روايات نقل الإمام مسلم وهو يؤم الناس في المسجد នេះ បង្ហាញ ថា នាប៊ី សម្បះ យ៉ាង កត់ ពូ ចៅ របស់ គាត់ សល្លល្លោហ៊ូ អាឡៃហ៊ី វ៉សាឡាម នៅ ក្នុង ហាឌីស អាប៊ី កតាដា រ៉ាឌីយ៉ាឡោហ៊ូ អាន បាន និយាយ ថា كان رسول الله صلى الله عليه وسلم يصلي وهو حامل أمامة بنت زينب بنت رسول الله أبو قتادة قد بان جيت ها نبي صلى الله عليه وسلم ثلاث سبع يوم بو جاو ربا قد جاو سري أمامة ده جي كون سري ربا
កូនស្រីរបស់គាត់នឹងឈ្មោះហ្សៃណាប់មែនថាជាចៅស្រីរបស់គាត់ណាឧម៉ាម៉ាស់នឹងពេលណាដែលគាត់សម្បះយ៉ាងជួនពេលខ្លះកាត់ពោចៅរបស់គាត់ فإذا قام حملها នៅពេលណាដែលនប៊ីងើបសម្បះយ៉ាងងើបឈរនប៊ីពោចៅគាត់ وإذا سجد وضعها ហើយពេលណាដែលនប៊ីចុះសយូតគាត់ក៏ដាក់ចៅរបស់គាត់ចុះវិញអញ្ចឹងបង្ហាញថាម៉េចបង្ហាញថានប៊ី sallallahu alaihi wasallam គាត់អាណិតចៅរបស់គាត់គាត់ស្រឡាញ់ចៅរបស់គាត់អាចថាពេលហ្នឹងចៅរបស់គាត់មានបញ្ហាឬក៏បង្កឲ្យមានការលំបាកអ្វីមួយគាត់ពោចៅរបស់គាត់ sallallahu alaihi wasallam នៅក្នុងកន្លែងនេះដែលយើងសូត្របិញ្ញបិញ្ញនេះនប៊ីគាត់សម្បះយ៉ាងចង់សូត្រយូព្រោះយើងដឹងហើយនប៊ីគាត់ជួនពេលខ្លះគាត់សូត្រយូប៉ុន្តែមែនសូដយូនឹងសូដយូហើយរកកលឿនសយោតលឿនអីអត់ទេគឺធ្វើសំគ្នាមានន័យថាសំល្មមប្រសិនណាបើណាប៊ីគាត់សូដយូរកកគាត់រៀងយូបន្តិចដែរអតិដលសយោតអីក៏រៀងយូបន្តិចដែរឲ្យសំនឹងគ្នាញ៉ាតែប្រសិនណាបើណាប៊ីគាត់សូដរៀងខ្លីបន្តិចអញ្ចឹងរកករបស់គាត់ក៏រៀងខ្លីតាមនឹងសុយោតអីក៏តាមនឹងដែរមានន័យថាឲ្យឲ្យសំគ្នាណារវាងរកនទាំងអស់មិនមែនថាពេលមិនមែនថាពេលសូដសូដយូដល់ពេលរកសុយោតអីសូដលឿនអត់អញ្ចឹងទេអញ្ចឹងនៅក្នុងហាឌីសនេះណាប៊ីក៏ចង់សូដយូតែនៅពេលណាដែលលឺក្មេងយំអញ្ចឹងក៏ណាប៊ីមិនចង់ឲ្យមានម៉ាក់ម៉មណាពីម្នាក់ពិបាកទេក៏គាត់ណាប៊ីក៏ណាប៊ីក៏សូដរៀងលឿនបន្តិចទៅអញ្ចឹងដែរយើងពេលណាដែលយើងធ្វើអ៊ីម៉ាំយើងត្រូវមើលអ្នកនៅខាងក្រៅយើងអាចថាអ្នកខ្លះក៏ចង់ទៅនេះឬក៏ចង់ទៅនោះអ្នកខ្លះក៏ឈឺអ្នកខ្លះជាចាស់ជរាអ្នកខ្លះក៏មានការអ្វីមួយជាបន្ទាន់នៅពេលណាដែលយើងជាអ៊ីម៉ាំគេហើយយើងសូត្រយូរបន្តិចអញ្ចឹងវាអាចបង្កផលវិបាកដល់អ្នកម៉ាក់ម៉មឯណោះអញ្ចឹងយើងត្រូវមរអីណាយើងត្រូវថ្លឹងថ្លែងគ្នាយើងត្រូវមើលអ្នកម៉ាក់ម៉មផងដែរប្រសិនណាបើម៉ាក់ម៉មយើងមើលទៅឃើញថាក្មេងៗមានកម្លាំងមាំមួនមិនមានបញ្ហាមិនមានអ្វីទេអាចថាយើងសូត្ររៀងយូរបន្តិចទៅតែប្រសិនណាបើមានម៉ាក់ម៉មនឹងមានចាស់ជរាមានអ្នកឈឺជំងឺអីហ្នឹងគឺយើងសូត្រមកល្មមទេណាដើម្បីយើងមិនបង្កផលពិបាកដល់អ្នកម៉ាក់ម៉ុំ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته